Ban lộ mà cha, chọc bánh tố, cua bánh tố khi mà cho. Nhóm, không đai tam lộ mà cha, rộp sụp cho năm. Lộ mà cha, cua tự cực đó khi mà khá phô. Nhiên có đăng đàn ta, tha ôn kè xo cô, trời chiều bay nâng dương. Tại bên ní, lộ mà cha, mình đôi nhiên ở ná. Hai thua bài bên ní, mình khai miên cam bia tế. Chốp nì dây, tôi bay chỉ miên ô bà xã giang ná. Có dương nơi tật rơi cá ôn kè xo cô chỉnh ninh. Ta miên bởi giáo ấy. Đại lục mà chắc thua đội ní. Dương sắp mầm phót. Nét đại mọc bật đại dương. Chắp chân tới. Anh nơi ca bia ôn kè xo cô. Bên đại niên xu rồi dương. Anh bạp tha dương từ sọc chân ai. Bạp bàn tiền. ลูกสรีกําจําเมื่อเพลิงกอดไอ้อ้ายตวนจ้ะบ่าลูกสรีแน่ในขนมเตี้ยนี้โดยที่จําไล่มาเลยថ្ងៃบักยกคืน ลูกស្រីគឺនាងទេជប់នេះលោកម្ចាស់គាត់អត់អញ្ជើញមកទេខ្ញុំចង់បបួលលោកស្រីតែដើរលំហែកាយនៅខាងក្រៅដើម្បីផ្លាស់ប្ដូរបរិយាកាសខ្លះអញ្ចឹងយើងទេតែលោកម្ចាស់គាត់ហាមមិនឲ្យលោកស្រីដើរចេញពីផ្ទះទេ យើងជាអ្នកទទួលខុសត្រូវបើមានរឿងអីកើតឡើងនោះពួកខ្ញុំច្បាស់ជាទទួលតនកម្មហើយមិនអីទេខ្ញុំចេះការពារខ្លួនហើយបើលោកម្ចាស់ពួកឯងធ្វើទរណកម្មនោះចាំខ្ញុំជួយនេះឯងលឺទេតោះលោកស្រីកុំឲ្យខាតពេលព្រោះយើងមានពេលតិចតួចណាស់មិនក៏នាងនិយាយដូចនេះយើងដើរតទៅភ្លឺក៏បានដែរមិនបានទេកែសោះគូលមិនបានទេលោកស្រីតែខ្ញុំចង់ចង់ទៅក្រៅ ទាយើងកែសោះគូលក្រែងបងផ្ដាំថាយប់នេះបងអត់បានមកវិញទេ Đâm bốn bọn thả ọt màu mến Tại bọn thư vui càng nghỉ hơi Còn màu vinh Ôn đang thả bố ấy tí Bố bọn nực ôn Lúc mà chá Chúng ta đi sân hơi Ê chọc sân Cái niên bà bố riêng đang làm hai cái nữa ấy Ôn nhìn tới chó Chạm bốn cầm đỏ ôn ចាំទួបងអូនមានរឿងអីសុំមកចុះលោកម្ចាស់មិនទិញដូរពីសាទេអូនមានរឿងអីបងប្រជាជននៃទីនេះ
ពេលថ្ងៃមិនក៏មិនឃើញម្នាក់សោះអញ្ចឹងអអ្នកទាំងនោះគេងើបពីងងឹតទៅធ្វើស្រែចម្ការព្រោះអីដីស្រែចម្ការនៅឆ្ងាយដល់ពេលយប់ទើបពួកគេមកវិញចាប់បងវិញបងជាអ្នកគ្រប់គ្រងគេបើយើងមិនមើលគេនោះមិននឹងកើតអូនកុំឆ្ងល់អីតើយើងមកគេកំពុងធ្វើអីហ្នឹងអីណាបងមិនឃើញផងអូនប្រហែលជាងុយគេងហើយបានជ្រើលភ្នែកអញ្ចឹងតោះអូនចូលទៅគេងទៅអូនមានការអីទៀតហើយកែសកូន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 ពេលវេលាយើងទាំងពីរខិតជិតដល់ហើយកែសកូនបងស្រឡាញ់អូនតែយើងមិនអាចរួមរស់ជាមួយគ្នាបានទេលោកម្ចាស់ធ្វើអញ្ចឹងដូចជាធ្វើបាបនាងថែមទៀតយើងស្រឡាញ់តែអូនកែសកូនម្នាក់គត់មិនថាមានរឿងអ្វីកើតឡើងចំពោះមុខទេມັນយូរមិនឆាប់អាចកំបាំងនេះកែសកូននឹងបានដឹងហើយនាងនឹងស្អប់លោកម្ចាស់យើងមិនជឿថាអូនកែសកូនស្អប់យើងនោះទេខ្ញុំមិនហ៊ានសន្និដ្ឋានទេប៉ុន្តែការរស់នៅក្នុងភាពអាចកំបាំងពោពេញទៅដោយការភ័យខ្លាចបែបនេះខ្ញុំខ្លាចតានាងមិនអាចទ្រាំទ្របានឈប់និយាយទៅណែជប់នេះលោកម្ចាស់អត់នៅខ្ញុំសុំលោកស្រីទៅលេងផ្សារម្ដងហើយមិនក៏ឯងដឹងថេក៏មិនដឹងបើលោកម្ចាស់គាត់ប្រាប់អឹមអើយ